ការព្យាករណ៍ក្រុមនេះគឺមានសង្ឃឹមខ្ពស់ឈ្នះពាន UEFA Champions League ប៉ុន្តែមិនមែន Liverpool និង Barcelona នោះទេការប្រកួតវគ្គ16ក្រុមចុងក្រោយនៅក្នុងព្រឹត្តិការណ៍ UEFA Champions League នៅក្នុងជើងទី1ក៏ត្រូវបានបញ្ចប់ទៅកាលពីពេលថ្មីថ្មីកន្លងទៅនេះបើទោះបីជាមានក្រុមខ្លះទទួលបានលទ្ធផលគួរជាទីសោកស្ដាយសម្រាប់ក្រុមខ្លាំងដូចជា Liverpool ដែលត្រូវចាញ់ Atletico Madrid នៅក្នុងលទ្ធផល 1-0 ក៏ដូចជា Real Madrid ត្រូវចាញ់ Manchester City ក្នុងលទ្ធផល 1-2យ៉ាងណាមិញបើយោងទៅតាមគេហទំព័រ538ក៏បានបង្ហាញឲ្យដឹងថា Liverpool នៅតែមានសង្ឃឹមច្រើនជាង Atletico Madrid ថាអាចបានឡើងទៅកាន់វគ្គបន្ទាប់បើទោះបីជាចាញ់ក្នុងជើងទី1ក៏ដោយបើយោងទៅតាមប្រភពដដែលក៏បានឲ្យដឹងថាក្រុមដែលមានសង្ឃឹមថាលើកពាន UEFA Champions League ច្រើនជាងគេទាំង5មានដូចជាទី1គឺក្រុម Manchester Cityដែលមានសង្ឃឹមឈ្នះ 66% ទី2គឺក្រុម Bayern Munich ដែលមានសង្ឃឹមឈ្នះ 24% ទី3គឺក្រុម Liverpool ដែលមានសង្ឃឹមឈ្នះ 13% ទី4គឺក្រុម Barcelona គឺមានសង្ឃឹមឈ្នះ 11.00% ទី5នោះគឺក្រុម RB ដែលមានសង្ឃឹមឈ្នះ 8%គួររំលឹកផងដែរថាការប្រកួតជើងទី2នៅក្នុងព្រឹត្តិការណ៍ UEFA Champions League នឹងត្រូវប្រព្រឹត្តទៅនៅចន្លោះពីថ្ងៃទី10-11និងថ្ងៃទី17-18ខែមីនាខាងមុខនេះហេតុតែខ្លាចឆ្លងវីរុសកូវីដ-19ក្លឹបធំមួយនៅ Premier League បានហាម5កីឡាករខ្លួនមិនឲ្យចាប់ដៃជាមួយនឹងអ្នកដទៃនោះទេក្រុមយូកេសលបានធ្វើការហាម5កីឡាកររបស់ខ្លួនមិនឲ្យចាប់ដៃជាមួយនឹងអ្នកដតីក៏ព្រោះតែកំពុងតែមានការភ័យខ្លាចនៅជុំវិញការផ្ទុះឡើងនៃវីរុសកូវីដ-19គូបញ្ជាក់ផងដែរថាក្រុមយូកេសលគឺមានទំនាក់ទំនងនិងមានទំនៀមទម្លាប់យូរមកហើយដែលកីឡាកររួមទាំងក្រុមការងារគឺតែងតែធ្វើការស្វាគមន៍គ្នាទៅវិញទៅមកដោយចាប់ដៃជាមួយនឹងគ្នាជារៀងរាល់ព្រឹកប៉ុន្តែទោះបីជាយ៉ាងណាកាលពីពេលថ្មីថ្មីនេះលោកគ្រូបង្វឹក Steven ក៏បានបង្ហាញថាយើងតែងតែមានការស្វាគមន៍គ្នាដោយការចាប់ដៃជារៀងរាល់ព្រឹកប៉ុន្តែយើងត្រូវបានបញ្ឈប់វាតាមដំបូន្មានរបស់វិជ្ជាបណ្ឌិតលោកបានបន្តទៀតថាយើងមានវិជ្ជាបណ្ឌិតពូកែម្នាក់នៅទីនេះហើយគាត់ក៏បានជូនដំណឹងទៅដល់យើងជានិច្ចយើងរីករាយនឹងការធ្វើតាមនឹងតាមដាននៅស្ថានភាពនៃវីរុសនេះនៅក្នុងទូរទស្សន៍ហើយសង្ឃឹមថាយើងនឹងមិនមានអ្វីអាក្រក់ជាងនេះទៀតទេជាពិសេសនោះគឺនៅក្នុងប្រទេសនេះឯងគ្រូហ្គេតាហ្វេបានឆ្លើយតបយ៉ាងលយទៅនឹងការចោទក្រោយទម្លាក់អាសាក់ចេញពីក្រុមយូរ៉ូប៉ាលីគ្រូបង្វឹកលោកចូសេបតដាឡេសក៏បានចេញមុខនិយាយបន្ទាប់ពីក្រុម Getafe បានទម្លាក់ក្រុមអាសាចេញពីការប្រកួត Europa League នៅត្រឹមវគ្គ32ក្រុមកាលពីល្ងាចថ្ងៃប្រហោះកន្លងទៅនេះក្រុមជាហូឡង់ទទួលបានជ័យជំនះដោយលទ្ធផល 2-1 នៅក្នុងការប្រកួតនោះប៉ុន្តែមិនអាចឆក់យកឱកាសនៅក្នុងការឡើងទៅកាន់វគ្គ16ក្រុមចុងក្រោយបានឡើយព្រោះពួកគេបានបរាជ័យ2-0នៅការប្រកួតជើងទី1
ដែលសរុបការប្រកួតទាំងពីរនោះគឺពួកគេបរាជ័យ 4-3 ក្រោយចប់ការប្រកួតលោកគ្រូបង្វឹកក្រុមហ្គេតាហ្វេបានឆ្លើយតបថាយើងបានរងការចោទប្រកាន់ពេញមួយសប្តាហ៍ពួកគេធ្វើឲ្យរឿងកាន់តែក្តៅដែលបាននិយាយរឿងអាក្រក់អាក្រក់អំពីយើងប៉ុន្តែថ្ងៃនេះគឺយើងធ្វើបានបង្ហាញឲ្យពួកយើងដឹងថាយើងសុទ្ធបង្គោលទី3លើកហើយរកបានមួយគ្រាប់ហើយគ្រាប់បាល់មួយទៀតគឺមិនត្រូវបានផ្ដាល់ឲ្យប្រសិនណាបើនេះគឺជាក្រុមដែលលេងបែបការពារពេលនោះខ្ញុំមិនដឹងថាបាល់ទាត់គឺជាស្អីនោះទេធ្លាក់ចេញពីយូរ៉ូប៉ាលីកភ្លាមលោកគ្រូបង្វឹកអាតេតាថាកោដៅធំមួយនេះគឺធ្វើឲ្យអាសនាល់កាន់តែពិបាកសម្រាប់បានលោកគ្រូបង្វឹករបស់ក្រុមអាសនាល់លោកមីកែលអាតេតាបានបង្ហាញការយល់ឃើញថាវាពិតជាពិបាកសម្រាប់ក្រុមកំភ្លើងធំដើម្បីអាចធានាកៅអីលេងនៅ UEFA Champions League សម្រាប់រដូវកាលក្រោយបន្ទាប់ពីក្រុមរបស់លោកគឺត្រូវបានធ្លាក់ចេញពីការប្រកួត Europa League កាលពីយប់មិញនេះកីឡាករអូបាមីយ៉ាងគឺបានធ្វើឲ្យខកឱកាសនៅចុងម៉ោងដែលជំរុញឲ្យ Arsenal ត្រូវបានធ្លាក់ចេញពីការប្រកួតនោះនៅក្រុមថ្មីជើងរបស់ក្រុម Greek Olympiacos ដែលយកឈ្នះដោយក្រុមបោះចំណេញក្រៅដីដោយលទ្ធផល 2-1 ការដាក់ឈ្នះពីរង្វាន់ Europa League អាចផ្ដល់សិទ្ធិឲ្យ Arsenal ឈានទៅប្រកួតនៅ UEFA Champions League បន្ទាប់ពីពួកគេខកខានចូលរួមចាប់តាំងពីរដូវកាលឆ្នាំ 2016-2017 ប៉ុន្តែបច្ចុប្បន្នក្រុមកំភ្លើងធំគឺត្រូវប្រឈមទៅនឹងការងារធ្ងន់ដើម្បីទទួលបានឱកាសប្រកួតពីរង្វាន់ដ៏ធំសម្រាប់ក្លឹបនៅអឺរ៉ុបនេះដោយសារតែឈរនៅលេខរៀងទី9នៅក្នុងតារាង Premier Leagueហើយមានគម្លាត7ពិន្ទុពីតំណែង Top 4 ចំពោះក្តីសង្ឃឹមថាអាចឈានទៅកាន់ក្រុមកំពូលទាំង4លោកអាតេតាបាននិយាយថាវាគឺពិតជាពិបាកព្រោះបើក្រឡេកមើលទៅតារាងគឺយើងឆ្ងាយពីគោលដៅដែលយើងទាំងអស់គ្នាមានណាស់ប៉ុន្តែយើងហាក់មិនស្ថិតឆ្ងាយពីវាពេញមួយរដូវកាលហើយយើងនៅតែខិតខំប្រឹងប្រែងដើម្បីទទួលបានវាឬរឿងដែលសំខាន់បំផុតនាពេលនេះនោះគឺថាក្រុមទាំងមូលគឺត្រូវតែខ្លាំងក្លាហើយត្រូវតែបន្តនឹងការប្រឈមមុខជាច្រើនទៀតជាដំបូងខ្ញុំតែងតែលើកទឹកចិត្តពួកគេពីអ្វីដែលបានកើតឡើងនៅក្នុងការប្រកួតហើយមូលហេតុអ្វីដែលពួកគេមិនអាចឆ្លងផុតវគ្គនេះបានប្រសិនណាបើពួកគេបន្តធ្វើបែបនេះវានឹងផ្ដល់លទ្ធផលដូចអ្វីដែលពួកយើងបានធ្វើនៅក្នុង10ប្រកួតចុងក្រោយដែលយើងបានលេងលោកឆារ៉ាត់បានប្រាប់ឈ្មោះក្រុមដែលខ្លួនគិតថាមានភាគរយខ្ពស់នៅក្នុងការឈ្នះពានរង្វាន់ Europa League លោកគ្រូបង្វឹក Steven Gerrard របស់ក្រុម Rangers ក៏បាននិយាយថាក្រុម Bayer Leverkusen នឹងស្ថិតនៅក្នុងចំណោមក្រុមដែលមានភាគរយខ្ពស់នៅក្នុងការឈ្នះពានរង្វាន់ Europa League ប៉ុន្តែលោកបានអះអាងថាក្រុមរបស់លោកគឺរីករាយនៅក្នុងការទទួលបានឱកាសប្រកួតតុលជាមួយនឹងក្រុមអាឡឺម៉ង់មួយនេះនៅក្នុងវគ្គ16ក្រុមចុងក្រោយ Rangers បានយកឈ្នះទៅលើក្រុម Braga នៅក្នុងនឹងក្រៅទឹកដីខណៈដែល Leverkusen បានយកឈ្នះទៅលើក្រុម Porto ដែលមកពីប៉ូទុយហ្គាល់ផងដែរ
ហើយក្រុមទាំងពីរបានឡើងមកតតាំងគ្នានៅក្នុងវគ្គ16ក្រុមចុងក្រោយការប្រកួតនៅជើងទី1ក៏នឹងធ្វើឡើងនៅថ្ងៃទី12ខែមីនាហើយការប្រកួតជើងទី2នឹងប្រព្រឹត្តទៅនៅសប្តាហ៍បន្ទាប់លោកជារ៉ាត់បាននិយាយថាខ្ញុំគិតថាពួកគេស្ថិតនៅក្នុងចំណោមក្រុមដែលមានភាគរយខ្ពស់របៀបដែលពួកគេបានតតាំងជាមួយនឹងពលតោខ្ញុំគិតថាពួកគេស័ក្តិសមជាក្រុមមួយដែលមានភាគរយខ្ពស់សម្រាប់ឈ្នះពានរង្វាន់នេះខ្ញុំបានដឹកនាំក្រុមជាលើកដំបូងមិនដែលធ្លាប់មានពីមុនមកនឹងបទពិសោធន៍របស់ខ្ញុំលេងតុលជាមួយនឹងក្លាកោអាឡម៉ង់ជាមួយនឹងក្រុមអាឡម៉ង់គឺថាពួកគេពិតជាពិបាកយកឈ្នះណាគេគឺជាក្លាកោដែលមានមាឌធំនិងកម្លាំងខ្លាំងនិងមានភាពឆ្លាតវៃវាគឺជាការប្រកួតដ៏រីករាយប៉ុន្តែវាក៏នឹងការប្រកួតដ៏ពិបាកផងដែរសម្រាប់ខ្លួនបាទសម្រាប់ព័ត៌មានទាំងអស់នេះតើប្រិយមិត្តយល់ឃើញយ៉ាងណាដែរនឹងអាចផ្ដល់មតិជា comment នៅខាងក្រោមបានក៏សូមជួយចុច like subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗជាប្រចាំថ្ងៃពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ